ខ្ញុំមន្តាសូមប្រណិប័តប្រតិគុណហើយសូមស្វាគមន៍អស់លោកស្រីទាំងអស់គ្នាដែលពិសេសពីបងតាជួយមកទីនេះខ្ញុំសូមនឹកពិសេសសម្រាប់អ្នកដែលមកថ្មីគឺថាយើងធ្វើកតកថានេះជាទូទៅពីខែម្ដងហើយជាសហការជាតកោជាឡាយគុំមិនវិចិត្រសិល្បៈហើយទាំងអង្គការពិសេសពូថ្ងៃនេះគឺថាយើងមានសំណាងបានលោកយឹមសុខាវិនដែលគាត់បង្រៀននៅភាសាខ្មែរទាំងអាចគាត់អាចនេះនៅក៏ជាឡាយសុភាទៅក្រុមពុកជួរគាត់មកនិយាយពីរឿងចំណងជើងយើងឃើញច្រើនណាស់នឹងជាការងាររបស់គាត់ជាច្រើនឆ្នាំមកហើយខ្ញុំលឺខ្លួនឯងខ្ញុំមិននិយាយមិនអត់លឺទេខ្ញុំរ៉ែអូអលោកខ្ញុំស្ទីវិនគាត់ឃើញហ្នឹងឃើញតែណែភានគាត់របស់គាត់ទេណាជាការងារដែលគាត់ស្រាវជ្រាវមកជាច្រើនឆ្នាំមកហើយតាំងពីគាត់នៅវិសិទ្ធធូតដល់គាត់ទៅជាអ្នកបរិញ្ញាបត្រថ្ងៃនេះដូច្នេះយើងខ្ញុំយល់ថាយើងមានសំណាងបានស្ដាប់គាត់ហើយយើងអាចដេញដោលគាត់តាមចិត្តពីទៅចប់ទៅសូមអរគុណខ្ញុំអង្គុយបានបាទដល់ខ្លួនអង្គុយលោកឈោះលឺអ្នកនេះលឺបាទអាចសូមអរជម្រាបសួរលោកគ្រូស្ដឹងដែរអូនប្អូនសាក៏ដូចជាអស់លោកបានជើងចូលរួមក្នុងថ្ងៃនេះជាតិរបស់ខ្ញុំសូមអរគុណដល់អង្គការយុសាធូនិងសកលវិទ្យាល័យគុំមន្តចិត្តសិល្បៈដែលបានអនុញ្ញាតឲ្យខ្ញុំមកនិយាយក្នុងថ្ងៃនេះទាក់ទងនឹងអ្វីដែលខ្ញុំបានសិក្សាមែនទែនទៅការសិក្សារបស់ខ្ញុំនឹងទាក់ទងនឹងសម័យកណ្ដាលសម័យកណ្ដាលមានន័យថាពីសតវត្សរ៍ទី14ដល់សតវត្សរ៍ទី18ដោយផ្ដោតទៅលើការផ្លាស់ប្ដូររាជធានីជាពិសេសពីសតវត្សរ៍ទី15ដល់17ហើយខ្ញុំផ្ដោតសំខាន់ហ្នឹងមែនទែនទៅលើរឿងដែលកសិកម្មអីទេនៅក្នុងសម័យកណ្ដាលហើយថ្ងៃនេះខ្ញុំលើកជាបទពីលើកយកមកពិចារណាហ្នឹងគឺថាដោយសារយើងដឹងស្រាប់ហើយណែអ្នកស្រាវជ្រាវជាទូទៅគេយល់ថាណែការសិក្សាប្រវត្តិសាស្ត្រសម័យកណ្ដាលឬក៏ព្រឹត្តិការណ៍អ្វីផ្សេងៗគឺថាផ្អែកទៅលើរាជពងសាវតាក៏ប៉ុន្តែនៅក្នុងរាជពងសាវតាហ្នឹងយើងមិនអាចយកមកធៀបជាគោលដើម្បីទៅសេវត្តសាសហ្នឹងឲ្យបានពិតប្រាកដទេយើងត្រូវពឹងផ្អែកទៅលើឯកសារដតីទៀតសាបរទេសជាពិសេសយើងអាចប្រៀបធៀបទៅនឹងឯកសារដូចជាពងសាវតារបស់ណែអវិជាអសៀមឯកសារជប៉ុនមានខ្លះឯកសារចិនមានខ្លះជាពិសេសក្នុងសតវត្សទី45មានឯកសារចិនខ្លះហើយដែលជាពិសេសហ្នឹងដែលប្រៀបធៀបពិសេសមែនទែនហ្នឹងគឺថាឯកសារអរ៉ុបដំបូងមានជាឯកសារជាប៉ុកទីហ្គេមានឯកសារជាអេស្ប៉ាញហើយនឹងក្រោយមកមានហូហែមកមានកាហូឡង់ហ្នឹងណាក្នុងសតវត្សទី17ហ្នឹងដូច្នេះនេះជាឧទាហរណ៍មួយដែលខ្ញុំលើកចារណាហ្នឹងគឺថាយើងមិនអាចទៅផ្អែកទាំងស្រុងទៅលើរាជពង្សាវតារបានឡើយយើងត្រូវការធ្វើការប្រៀបធៀបចារណាឬវិនិច្ឆ័យជាមួយនឹងឯកសារបរទេសជាភាសាឯកសារអឺរ៉ុបខ្ញុំនិយាយនេះគឺថាក្នុងផែនទីនេះស្រាប់មានដោតទៅលើណាក្រុង2ណាជាថារាជធានី2គឺថាលំវែកនៅកន្លែងនេះហើយនឹងអយុធ្យាថាសម្ដែងសំណងរឿងរាជធានី2ណាខ្ញុំត្រៀមរសារខ្ញុំត្រៀមដល់ថ្ងៃនេះណាប្រហែលជាមានបរទេសមកចូលរួមចឹងទៅខ្ញុំដាក់ជាភាសាអង់គ្លេសជាប់រហូតបើសំណាងល្អមានជំនឿបរទេសចឹងវាខ្មែររៀបធូរចិត្តតិចយើងដឹងគ្រប់គ្នាហើយណែតាក់ទងរឿងយើងបន្ទាប់ពីធ្លាក់អង្គយើងណែចោះអនថយមកយើងធ្លាក់មកយើងដូររាជធានីពីត្រង់អង្គមកខាងត្បូងថាត្បូងមកខាងស្រីចន្ទធោបន្ទាប់មកដូរនៅលង្វែកក្រោយមកនៅឧដុង្គរហូតដល់សតវត្សទី19យើងដូរមកសប្ដាហ៍យើងចាប់ប្រមុខនេះណែភ្នំពេញនេះថាប្រហែលជាមួយសតវត្សស្រុកវត្តសាសយើងថាដូចជាគ្មានស្អី
ប៉ះលោះហើយពេលហ្នឹងតែឯកសារគ្មានអីបីផ្សេងអត់មានសិលាចារឹកក៏អត់មានហើយឯកសារបរទេសក៏អត់មានដែររហូតទាល់តែដល់យើងសតវត្សទី16នៃថាពាក្យដាពាក្យពាក្យកណ្ដាលសតវត្សទី16បានចាប់ផ្ដើមមានអ្វីដែលជាឯកសារច្បាស់លាស់ដូចយើងឃើញដែរមានជាសិលាចារឹកដែលមានចារនៅពុទ្ធវត្តដើមជាពិសេសក្នុងរាជបាទអង្គចានដែលលោកបានឬក្នុងពងសាដាគេហៅថាចានវិជាខ្ញុំដឹងរូបនេះហើយដែលលោកបានជាត្រឡប់ទៅវិញហើយធ្វើការជួសជុលភាពទិសឥសានណានៅរួតនៅរួតខាងទិសឥសានហ្នឹងហ្នឹងមានសិលាចារឹកហើយស្ដេចត្រូវទៀតមានសិលាចារឹកផ្សេងៗដូចជាពិសេសមានចោះនៅក្នុងប្រាងគេដាក់ណាគេប្រើចោះជីគេដាក់លេខEMA ណាអង្គជិះខ្ញុំមួយដែលនៅកម្ពុជាហ្នឹងគេថាមាន1ដល់40ហ្នឹងក៏មានជាទឹកតាំងឯច្រើនមកទៀតនៅក្នុងប៉ុន្តែក្នុងរាជវិបត្តិអង្គចានហ្នឹងពិសេសជាងគេដោយសារយើងឃើញថាក្នុងរយៈពេលដែលពេលលោកកម្លាំងក្រុងរាជរហូតដល់ក្រោយមកទៀតរហូតដល់កូនរបស់លោកអត់មកចៅមកហ្នឹងគេថាស្រុកហាប់ឯដូចជាស្រុកខ្មែរហាប់ឯដូចជាគេថាមានការចម្រើនខ្លាំងមានឯករាជ្យហើយជាងសេដ្ឋកិច្ចនយោបាយវាមានស្ថិរភាពហើយយើងប្រៀបទៅនឹងខាងអាស៊ីថាយើងអាចទប់ទល់នេះបានមិនមានជាបញ្ហាអ្វីណាដូច្នេះប្របាទអង្គចាន់ហ្នឹងគេថាមានដូចខ្ញុំបានជម្រាបជូនម្ដងថាមានស្អីស្អីដូចយើងឃើញណាកាលណាយើងបានត្រឡប់ទៅអង្គទៅវិញបានគេថាវាមានស្អីហើយមានសេដ្ឋកិច្ចមានអីស្អីធំដុំហើយបានអាចទៅធ្វើអីជួសជុលធ្វើស្អីអីបានធំដុំនៅអង្គបានទៀតប៉ុន្តែបន្ទាប់ពីបាទអង្គចាន់លោកចូលទីប្រកួតទៅនឹងបលកូនហើយដល់ចៅនឹងគឺថាដល់បាទសថាយើងចាប់តាមមានបញ្ហាឡើងវិញជាមួយនឹងខាងអយុធ្យាខាងសៀមជាពិសេសនៅដើមទសវត្សឆ្នាំ1990ថាសៀមចាប់តាមធ្វើការវិលុកមកលើលោកពេជ្រលោកសុកខ្មៃយើងវៃលុកនោះដោយសារអញ្ចឹងមែនតើទៅនៅក្នុងប្រវត្តិសាស្ត្ររបស់សៀមមួយរយៈដែលมันមានឱកាសវៃខ្មែរគេថាសៀមទទួលការលុកលុយច្រើនលើកច្រើនសារពីខាងភូមិដូច្នេះហើយប្រហែលជាឱកាសហ្នឹងវាអត់មានដែរអត់មានពេលវេលានឹងច្បាស់លាស់ក៏មានពេលវេលាត្រឹមត្រូវឬមួយក៏សេដ្ឋកិច្ចវាចុះអន់អាហ្នឹងមិនដឹងយ៉ាងម៉េចដែរប៉ុន្តែអត់មានបានមកឃើញក្នុងព្រឹត្តិការណ៍ផ្សេងផ្សេងអត់មាននិយាយចាក់តោងមួយខ្មែរដល់ឆ្នាំ1590ទសវត្សរ៍ឆ្នាំ1590ផ្នែកជាពិសេសនៅក្នុងរាជរបស់ព្រះបាទស្ដេចសៀមមួយដល់3ដែលឈ្មោះយើងហៅនរសូរបើសៀមខាងណារេសសួនទៅពេលខ្លះយើងហៅណារេតវាព្រះណារេតបើខាងឯកសារអរ៉ុបគេហៅណាស្ដេចខ្មៅថា The Black King ក្នុងឯកសារអរ៉ុបគេចោះឈ្មោះគេដាក់ឈ្មោះខាងឈ្មោះនោះស្ដេចសៀមហ្នឹងចាំថាចាប់ដើមចូលពេលដែលវ័យភូមិមានដេញបណ្ដេញភូមិរួចទៅបានចាប់ដើមចូលនៅវ័យស្រុកនៅវ័យយើងនៅក្នុងតាមទសវត្សរ៍ឆ្នាំ1990ហើយលោកវេជវ័យបានលោកវេជគឺថានៅឆ្នាំដូចខ្ញុំបានដាក់ក្នុងមេស្លាយនេះគឺថាក្នុងឆ្នាំ1594មែនតើទៅគ្រាន់តែរឿង1594មានការរឿងដែរឆ្នាំនឹងក៏មានការពាក្យសាយច្រើនដែររវាងអ្នកស្រាវជ្រាវមុនដោយសាររឿងពងសាវតាមិនអាចកំណត់ទុកច្បាស់មានតែលោកវៀតណាមភ្លីប្រូជេទេហើយយើងបានឆ្លកអានហើយសិភៅក៏និយាយអំពីទាក់ទងរឿងប្រវត្តិសាស្ត្រខ្មែរនៅអង្គរតាមរយៈឯកសាររបស់អាណាចក្រទីគេអានឹងអេស្ប៉ាញណាសតវត្សរ៍16ភាសាបារាំងគេថាជារងជើងគេដាក់ថាណាលើកម្ពុជាលើកអង្គរឬលើកកម្ពុជាអូសៃឈៀមឆៃកាប្រៃលីសូកពីគេអេស្ប៉ាញ៉ូថាក្នុងហ្នឹងលោកបានលោកយាយគាត់បានធ្វើការវិភាគរវាងព្រៀបធៀបរវាងពងសាវតាហើយនឹងអ្វីដែលរົບកំណត់ការរបស់រົບហ្នឹងបានជាទៅកំណត់គេក៏កំណត់ថាឆ្នាំ1594ហ្នឹងជាឆ្នាំដែលលោកពេកបាក់បាយហើយការបាក់បាយលោកពេកនេះគឺថាវាជាព្រឹត្តិការណ៍មួយបើសម្រាប់ខ្មែរយើងហើយព្រឹត្តិការណ៍មួយដ៏ជូរចត់ជាព្រឹត្តិការណ៍មួយដ៏
សាខ្មែរអហន្តរាយជាព្រោះមហន្តរាយមួយដ៏ធំហើយយើងគិតទៅបន្ទាប់ពីយើងធ្លាក់អង្គរមកវាធំធំដូចគ្នាហើយខ្មែរមិនដែលផ្លិចរឿងនឹងតិចទៀតខ្ញុំនឹងនិយាយប្រវត្តិទៅលើទាក់ទងរឿងអ្វីដែលខ្មែរចងចាំទៅលើព្រឹត្តិការណ៍ដែលវិញនឹងធ្លាក់ហើយវាការចងចាំយើងដឹងហើយរហូតដល់សប្តាហ៍នេះដែលយើងមានជាការនិយាយតទៅគ្នាមានរឿងស្អីដូចយើងចប់ឬមិនយកឬតាំងពីពពកែឬសូសេសខុសហើយតទៅបាទហើយយើងចោទជាសំណួរថាតើអ្វីដែលលង្វែកធ្លាក់ចុះហ្នឹងវាមកពីមូលហេតុអីនៅពីក្រោយហ្នឹងបានជាលង្វែកធ្លាក់ចុះតើដូចពងសាបាដែលនិយាយថាសៀមចូលយកបានហ្នឹងដោយងាយស្រួលខ្ញុំប្រកួតឲ្យឬមួយក៏គក់សៀមនៅពលានអត្តពលទីមានកម្លាំងខ្លាំងខ្លាចូលមកបន្តិចយើងទាំងស្រុងឬមួយយ៉ាងណាហើយដូចខ្ញុំបានបញ្ជាក់ជូនខាងដើមអញ្ចឹងថាយើងមិនអាចអ្វីដែលលើកជារួមមិញមិនអាចយល់ថាជាពងសាបាមកនិយាយទៅយើងយកជាព្រឹត្តិការណ៍ជីវសាស្ត្រប្រកបបានទេដូច្នេះខ្ញុំគិតថាត្រូវមើលជាឲ្យវាទលំទលាបន្តិចមិនមើលតែក្នុងខ្មែរទេគឺថាមើលទៅលើអាស៊ីខ្នេដោយពិនិត្យលើបញ្ហាសេដ្ឋកិច្ចបញ្ហាជំនួយណាសេដ្ឋកិច្ចនយោបាយនៅក្នុងរង្វាន់ជាពិសេសណែទាក់ទងនឹងការពង្រីកជំនួយរបស់ណែយុទ្ធសាស្ត្ររបស់សៀមនឹងជាមួយនឹងពួកអឺរ៉ុបនិងជប៉ុនដែលចង់សតវត្សទី16ហើយគឺខ្ញុំមកជួយជូនអញ្ចឹងសំតោកុំភ្លេចជាផ្នែកនេះតិចណែមានអ្នកស្រាវជ្រាវយើងម្នាក់ណែគាត់ជឿជាតិបារាំងប្រហែលជាយើងស្គាល់ហើយណែគាត់ធ្លាប់ធ្វើជាបតកថាកាលមុនម្ដងដែរទាក់ទងរឿងណែការចោះអនថយការចោះអនថយណែការងើបឡើងវិញរបស់ខ្មែរនៅបន្ទាប់ពីលង្វែកទៀតចុះណាស់នៅសម័យកណ្ដាលហើយគាត់មានសរសេរសភើមួយឈ្មោះថាឧដុងសភើសេរជាភាសាប្រាំឧដុងហ្នឹងគាត់បានគាត់ឲ្យជាសេចក្តីសន្និដ្ឋានថាណែมันអាចយកអ្វីៗតាមណែសាលាចរិតហ្នឹងអស់ពីគំសាដាហ្នឹងយកមកបកស្រាយឲ្យទៅជាប្រវត្តិសាស្ត្រហ្នឹងពិតទេហើយលោក Gregory គាត់ថាសៀមដែលចូលមកវៃបានហ្នឹងគឺហាក់បើដូចជាគ្មានធ្វើចម្បាំងអីទាំងអស់ថាយើងនឹងប្រគល់រិទ្ធិសីនេះឲ្យទៅសៀមដោយមិនបាច់តស៊ូអីទាំងអស់គាត់ថាអញ្ចឹងណាហើយគាត់គិតថាប្រហែលជាអញ្ចឹងព្រោះថាពេលហ្នឹងដែរពេលដែលសៀមចូលលុកលុយហ្នឹងបានសថាលោកបានចាក់ចេញទៅហើយទុកឲ្យអូនណាជាអូបារ៉ាហ្នឹងហើយសូយ៉ាពួរបាទសូយ៉ាអងកណ្ដោះនៅជាព្រះអង្គហ្នឹងក្រោយមកស្ដេចបាទសូយ៉ាពួរហ្នឹងទុកនៅការទីនគរក៏ប៉ុន្តែអត់មានបានថាក្នុងហ្នឹងលោករិទ្ធិវិថាអត់មានបានការទីទៅត្រូវទេគឺថាឲ្យដោយស្រួលណាឲ្យទៅខាងសៀមហ្នឹងប៉ុន្តែគឺថាមិនមែនរួចខ្លួនទេណាពេលដែលសៀមចូលមកកាន់កាប់ហើយហ្នឹងបានរង្វែកហើយហ្នឹងគឺថាចាប់ណែប្របាទសូយ៉ាពួរជាចំណាត់ខ្មាំងហើយយកទៅអយុធ្យាក៏សុំជាចន្ទិតាំងបានអត់ចោតជាសំណួរមិនហ្នឹងថាពាក្យតុងរឿងហ្នឹងថាតើយើងហ្នឹងឲ្យគេដល់ស្រួលឬមួយក៏គេវាមានកម្លាំងខ្លាំងមានតបខ្លាំងខ្លាមកបន្តិចយើងបានជាកម្លាំងគាត់តទៅនេះខ្ញុំនឹងនិយាយតុងរឿងពុកមានពុកឯកសារហើយព្រឹត្តិការណ៍ខ្លះៗតាមរយៈពងសាដាវត្តមានអឺរ៉ុបនិងជប៉ុននៅខ្មែរនិងរុស្ស៊ីនៅសតវត្សទី16ហើយនឹងចុងក្រោយគឺថាទស្សនៈខ្មែរបន្ទាប់ពីលោកវិញបបាយពុកឯកសារយើងដឹងហើយដូចខ្ញុំជម្រាបជូនមិញអញ្ចឹងថាយើងមែនតើវាមានពីពងសាដាហើយវាច្រើនរឿងបើយើងយកទៅពីសាលាចារឹកមានតិចតួចក្នុងស្មៃកដាហ្នឹងពងសាដាពងសាដាមានច្រើនប៉ុន្តែខ្ញុំជ្រើសរើសយក3នេះព្រោះហេតុដោយសារតាកតងរឿងចុងសវត្សទី16ខ្ញុំបដោតទៅលើរឿងចុងសវត្សទី16ដូច្នេះខ្ញុំយក3ហ្នឹងហើយឯកសារទាំង3ហ្នឹងគឺថាមានសម្ដេចវិរៀងជួនហ្នឹងដែលបោះពុំ1133ហ្នឹងគឺថាមាននិយាយលម្អិតណាស់និយាយលម្អិតច្រើនជាងពងសាដាដតីទៀតប៉ុន្តែវាអាចយើងអាចថាយើងដឹងហើយបោះឆ្នាំ1133វាអាចមានស្អីស្អីពី
មានអាចបរាងមានអីចូលស្រុកហើយណាដូច្នេះវាអាចមានសេចក្តីមានការកែឆ្នាក់កែកែតម្រូវកែអីច្រើនក្នុងអីសានហើយពងសាដើមមួយទៀតឈ្មោះថាណែអុកញ៉ាវងសាសុពេចនងឬក៏ឃ្លៀងតែឃ្លៀងនងអានឹងមែនតើទៅមានវាចុងមាន version ច្រើនណាស់មាន copy ច្រើនបើតាមលោកលោកគ្រូមកភឿនលោកមកភឿនដែលលោកស្រាវជ្រាវអត់ពីរឿងពងសាដានៅសម័យកដាហ្នឹងថាមាន4មាន4ប៉ុន្តែខ្ញុំមានតែ1ខ្ញុំរកឃើញនៅពេលខ្ញុំទៅស្រាវជ្រាវសុខបរាំងខ្ញុំរកឃើញមួយហ្នឹងគឺថាមើលទៅវាដូចថាវាដូចចិត្តវាច្បាស់វាមានជាប្រការឬមួយជាការបរិឆេទអីវាច្បាស់លាស់ច្រើនជាងឯកសារដទៃទៀតដូច្នេះខ្ញុំយកនេះយកមកធ្វើនេះខ្ញុំបានគូពីពីនៅក្នុងពីសកលពីបណ្ណាល័យដែរណែសាលាគូពីសាលាបរាំងចុងទីប្រទេសហើយគេចុះលេខដាក់ថាណែ PK 482វាមាន1មាន2ហើយក្នុង2ហ្នឹងគេថានិយាយជារឿងប្រវត្តិសាស្ត្រហើយបោះពុំហ្នឹងនៅក្នុងឆ្នាំ1818ហើយពងសាបាមួយទៀតគឺថាលោកកាត់ញេបរាំងជាបរាំងគាត់ស្រាវជ្រាវគាត់មានបន្ថែមបន្ថយក្នុង footnote អីច្រើនប៉ុន្តែជាភាសាបរាំងទេឯកសារហ្នឹងវាស្ដៀងគ្នានឹងនោមហ្នឹងដែរស្ដៀងគ្នាប្រហែលជាប្រូជេគាត់យកពីនោមហ្នឹងហើយទៅលោកធ្វើការពិភាក្សាបន្ថែមបាទ3ហ្នឹងសម្រាប់ពងសាបាសម្រាប់ឯកសារបរទេសខ្ញុំមានប្រៀបធៀបជាមួយនឹងពងសាបារបស់សៀមបន្តិចតួចជាពិសេសពងសាសៀមមានច្រើនដូចគ្នាប៉ុន្តែមានមួយដែលអ្នកស្រាវជ្រាវសៀមភាគច្រើនអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រខាងស្រុកថៃហ្នឹងភាគច្រើនគេយកមកប្រើគឺពងសាបារឈ្មោះណាលួងប្រសពគេយកមកប្រើច្រើនហើយមួយទៀតខ្ញុំយកឯកសារជប៉ុនប៉ុន្តែឯកសារជប៉ុនមែនទែនវាអត់មានពាក់ព័ន្ធនឹងសតវត្សទី16ឯប្រហែលនេះវាចូលមកដល់សតវត្សទី17ហើយបានមាននិយាយច្រើនឯកសារជប៉ុនហ្នឹងគឺថាខ្ញុំសំតោះខ្ញុំផ្លេចដាក់ក្នុងនេះតាកតងរឿងមែនតើចិនពេលចិនមកមុនទៅដល់នាហ្កាសាគីកន្លែងកំពង់ផែមួយដល់3នៅសឹកជប៉ុនក្នុងសតវត្សទី17ថាបានចូលមកស្រុកខ្មែរយើងសិនមកចាក់ប្រមុខនេះសិនហើយពេលទៅដល់នាហ្កាសាគីគឺថាគ្រប់តង់អ្នកជំនួយចិនក្តីតង់អ្នកជំនួយកាលនោះមានជំនួយចិននឹងហូឡង់នេះដែលអាចចូលជប៉ុនបានព្រោះជប៉ុនបាត់ទ្វារអត់ឲ្យអត់មានឲ្យមានទំនាក់ទំនងជាមួយនឹងពិភពក្រៅទេប៉ុន្តែគេបើកឲ្យមានតាកំពង់ផែមួយឈ្មោះនាហ្កាសាគីហ្នឹងចូលមានអាចិននិចមួយចិនហើយនៅចំនួនខាងហូឡង់អញ្ចឹងតែចំនួនទាំងអស់ដែលចូលទៅដល់នាហ្កាសាគីហ្នឹងអស់ហ្នឹងត្រូវតែសរសេររបាយការណ៍ឲ្យដែលខ្លួនឯងឆ្លងកាត់បានឃើញសរសេរហ្នឹងគឺថាសរសេរជូនទៅឲ្យអាធូនហ្នឹងនាហ្កាសាគីអញ្ចឹងមានសរសេរពីរឿងស្រុកខ្មែរហ្នឹងតកតងរឿងស្រុកខ្មែររឿងអីហ្នឹងជាពិសេសនៅពាក្យកដាសវត្សទី17ដល់ដើមសវត្ស18វានិយាយរឿងយើងដូចពងសាដាយើងនិយាយដែរព្រោះតែឈ្មោះគេហៅវាខុសគ្នាដូចពងសាដាយើងនិយាយឈ្មោះខ្មែរណាតែគេហៅមានស្ដេចទឹកស្ដេចភ្នំអីចឹងទៅថាមានខ្មែរស្ដេចហ្នឹងរៀនវិជ្ជាមួយទៅមានប្អូនហ្នឹងចង់ឡើងក្រុមរាជទៅឆ្លោះគ្នាបកដើមរាជគ្នាទៅមានមកខាងនៅខាងទៅខាងស្រីសន្ធោមកខាងនៅខាងដងអីចឹងទៅអានេះខ្ញុំយកមកបន្តិចយកមកទឹកដែរប៉ុន្តែជាសំខាន់គឺថាឯកសាររកជាពិសេសឯកសារទី1ហ្នឹងដែរមានថាឯកសារអន្តរញោដូចមកការហ្នឹងមែនតើនោះបោះពុំជាភាសាអេស្ប៉ាញនៅឆ្នាំ1609ទេប៉ុន្តែក្រោយមកគេប្រែទៅជាភាសាអង់គ្លេសឆ្នាំ1868គេប្រែទៅថ្មីថ្មីនេះពី2010នេះគេបានខាង Cambridge University Press ហ្នឹងគេធ្វើគេចងក្រងពីគេយកពី microfilm គេចងក្រងទៅជាសៀវភៅក្បាលក្រាស់និយាយនឹងតាក់ទងរឿងមែនតើនិយាយរឿងតាក់ទងនឹង island របស់ណាទីតងខាងហ្វីលីពីនទេប៉ុន្តែវាមាននិយាយក្នុងនិយាយពីចិនពីជប៉ុនអឺរ៉ុបពួកប៉ុកទីគេពួកអេស្ប៉ាញដែលមកធ្វើចំនួនជាពិសេសវាមករករឿងគ្រឹះទេសណានៅអាស៊ីអាគ្នេយ៍ណាជាពិសេសនៅខាងមានចិនមានកាស៊ីវាមានចិនមានជប៉ុនអីតិចទៅផុតពីនោះវាចូលមកអាស៊ីអាគ្នេយ៍ណាច្រើននិយាយច្រើនទៀតតងនៅខាងហ្វីលីពីនខាងអាចេះសប្តាហ៍ឥណ្ឌូនេស៊ីហ្នឹងមានខាងម៉ាឡេណាក្រោយមកបានវាឆ្លៀតចូលមកខាងយើងស្រុកយើងខាងសោះសៀមយើងមែនតើក្រោយគេខាងអឺរ៉ុបហ្នឹងចូលមកតិចទៀតខ្ញុំជឿជឿហើយមួយទៀតគឺអ្នកស្រាវជ្រាវគាត់ឈ្មោះ boxer ហ្នឹងគាត់យកឯកសាររ៉ុបយកប្រើច្រើនតែពិតគាត់មិនមែនគាត់ប្រែផងគាត់យកមកធ្វើការសិក្សាផងមានសិស្សអត្តបទច្រើនទាក់ទងរឿងស្អីហ្នឹងទាក់ទងរឿងពុកទីគេហ្នឹងមកអាស៊ីគ្នារឿងពាណិជ្ជកម្មហ្នឹងខ្ញុំជាពិសេសនៅក្នុងឆ្នាំ1500ជាង1550ហ
hay ខ្ញុំបានជម្រាបជូនម្ដងឯកសារមួយទៀតលោកបេកណាប់លីប្រូជេលោកបានបកប្រែផងហើយនឹងធ្វើការស្រាវជ្រាវផងដើម្បីជាជំនួយនឹងពួកសាស្ត្រាគឺឯកសារនេះខ្ញុំយកមកដាក់ហើយនេះខ្ញុំចូលដល់ព្រឹត្តិការណ៍ខ្លះៗតាមជាពួកសាស្ត្រាខ្ញុំគ្រាន់យើងដឹងគ្រប់គ្នាច្បាស់ជាមានហើយខ្លះមានសេវាក្នុង YouTube យ៉ាងច្រើនណាស់ក្នុង YouTube ក៏មានក្នុងណា Facebook ឃើញគេ share គ្នាសម្រាប់ណាគេ share គ្នាអារឿងណាមូលហេតុដែលលងវែងបាក់បែកនឹងចេះចុះណាតាមរយៈយើងប៉ុន្តែខ្ញុំសូមលើកចំណុចខ្លះខ្លះអ្វីដែលមានសរសេរនៅក្នុងពងសាវតាទី1តែខ្ញុំលើកយកពងសាវតាយកមកនិយាយនេះព្រោះបាត់តាវាដូចខ្ញុំមកជម្រាបជូនដំណាំដូចស្វែងទៅវាមិនមានភាពច្បាស់លាស់ក្នុងវត្តសាស្ត្រដែរវាមាននិយាយនោះវាខុសច្រើនវាផ្លឹសអីច្រើនលើកស្បាច់លើកអីច្រើនក៏ពិតមែនបើតែវាមានចំណុចដែលវាត្រូវដែរមិនមែនខុសទាំងអស់ទេវាមានចំណុចដែលវាត្រូវដូច្នេះខ្ញុំសូមលើកយកមកធ្វើកម្មវិធីហើយចំណុចខ្លះដែលយើងចាក់តោងនឹងការបែកបាក់នឹងវិញមួយគឺថាគេនិយាយចាក់តោងទៅនឹងរឿងពងសាវតានឹងបាននិយាយចាក់តោងរឿងប្រតិមាពិពុទ្ធចតុមុខនៅវត្តកលែងកែងហើយយើងស្បដឹងថាចាក់តោងរឿងហ្នឹងមានអ្នកគ្រូអាស្លេអ្នកគ្រូអាស្លេអាស្លេថុំសុនគ្រូគាត់ប្រូហ្វេសឺគាត់នៅខាងស្កលជាល័យឡុងហ្នឹងណានៅខាងសុខអាសនេះគឺយើងខ្លះបានទៅគាត់ប៉ុណ្ណេះគាត់មានសរសេរអត្ថបទមួយទាក់ទងរឿងហ្នឹងទៅរឿងចាក់ទៅមុខហ្នឹងដែរហើយរឿងចាក់ទៅមុខហ្នឹងព្រះប្រតិមាពុទ្ធចាក់ទៅមុខនៅវត្តតឡែងកែងបើទាក់ទងនឹងចាក់ទៅមុខសូមមើលអត្ថបទរបស់លោកគ្រូក៏មានសរសេរដែរនៅក្នុងដែរខ្មែរឬនៃសងគ្រូបានសរសេរថាចាក់ទៅមុខវាស្អីស្អីមានសរសេរដែរយើងក៏មើលទៅបើខ្ញុំលើកឡើងកន្លែងនេះគឺថាចង់បង្ហាញថាប្រតិមាពុទ្ធចាក់ទៅមុខហ្នឹងគឺថាគេដាក់នៅកណ្ដាលតាមកណ្ដាលនេះតែវត្តវានៅកណ្ដាលរបស់ក្រុមនោះវាជាបើយើងគិតទៅថាយើងជឿខ្មែរនោះនៅសម័យនោះគេថាគេជឿណាជឿលើពុទ្ធនឹងពុទ្ធគ្រូនោះថាវាទៅតុងរឿងសាសជំនឿសាសនាណាជឿរហូតដល់ថាពេលសៀមនេះមកវៃខ្មែរច្រើនដងក្នុងពងសាសនានិយាយថាអញ្ចឹងថាសៀមវៃខ្មែរច្រើនដងបែបបានសោះគឺថាដោយសារណែមហិទ្ធិឫទ្ធិដោយសារណែអំណាចរបស់ព្រះពុទ្ធហ្នឹងហើយចាក់ទៅមុខទៅហើយដែលសៀមមិនអាចចូលមកវៃចូលលំវៃបានមុនឆ្នាំ1994ថាមានវៃច្រើនដងក្នុងពងសាវតាមានវៃច្រើនដងបានវៃបានដូច្នេះមានតែស្ដេចមួយរយៈសូរហ្នឹងក៏គិតរោវិធីថាធ្វើម៉េចដើម្បីវៃលំវៃបានអញ្ចឹងក្នុងពងសាវតាបាននិយាយថាគេថាមកពីគេរោហោរារោអីមើលគុណគូអីទៅថាមកពីពុទ្ធហ្នឹងឯងបានជីវិតជួយចូលម្បានមានហិតរឹកខ្លាំងពេកបាទរយៈសូរហ្នឹងក៏ឲ្យពុទ្ធសង្ឃពីអង្គផ្សាយខ្លួនមកធ្វើជាអ្នកគ្រូពេទ្យមកធ្វើជាគ្រូពេទ្យមកស្រុកខ្មែរហ្នឹងដើមជាបាទជំនួយតទៅរហូតមកដល់វាំងហ្នឹងហើយចូលសុំចូលមកផលិតមើលជំនួយណាសុំទោសខ្ញុំមិនសូវចេះពាក្យគេរីស្ដាច់ទេសុំថាថាមើលជំងឺបាទសថាពេលមើលជំងឺហ្នឹងឆ្លៀតដាក់ហើយបាទសម័យចេះ black magic មន្តអាគមបាទដាក់មន្តអាគមតោះដាក់មន្តអាគមទៅព្យាបាលថាចេះតែមិនជាធ្វើម៉េចទៅព្យាបាលមិនជាទៅព្យាបាលមិនជាសង២អង្គហ្នឹងបានទូលប្របត្តិថាថាបើចង់ជាទាល់តែវៃបំបែកដែររូបដែរបន្តិចរូបប្រពន្ធប្រតិមាចតុមុខនឹងទៅបានអាចជាបាលជាហើយទៅក៏វៃចោលទៅដាច់ក៏បញ្ជាវៃចោលទៅបានជាចាប់ពីពេលនោះគឺថាវាមានព្រោះរៀងស្ងួតមានស្អីហូរហែមកទៅស្រុកអូបាក់ចលាចលហ្នឹងទៅនឹងឯងដែលធ្វើឲ្យសៀមមានឱកាសមកចូលវៃបានអានេះក្នុងពងសាលាគេតែអញ្ចឹងព្រោះហេតុអ្វីបាននិយាយអញ្ចឹងព្រោះខ្មែរហ្នឹងពេលនឹងហេតុបែកបាក់ក្នុងវិញហ្នឹងខ្មែរហ្នឹងជឿខ្មែរហ្នឹងជឿក្នុងពុទ្ធសាសនានិយាយថាខ្មែរហ្នឹងជឿថាដោយសារតែប្រតិមាព្រះពុទ្ធចតុមុខហ្នឹងវាជានិមិត្តរូបវាជាស្អីដែលវាតំណាងវាស្អីដែលវាការពារដោយព្រះនគរដោយសារវិញហ្នឹងហើយបានធ្វើឲ្យវាហិនហោចឹងទៅហ្នឹងមួយ
មួយទៀតគេថាយើងដឹងហើយយើងដឹងគ្រប់គ្នាដឹងគ្រប់គ្នាយើងថារឿងស៊ីមមកយកដំបូងគេថាមិនអាចវាយល់បានទេដោយសារតែយើងមើលទៅភូមិមួយសាសទៅណាសារនេះខ្លះគេថាយើងណែរឿងព្រេងដែលគេគិតឡើងគេសិក្សាឡើងវាមានទៀតតងទីតាំងភូមិសាសមានស្អីស្អីហ្នឹងហើយមកព្រោះយើងមើលទៅក្នុងទីតាំងភូមិសាសនៅណែទីលុវែងហ្នឹងវាមានព្រៃស្អីវាក្រាស់តែស៊ីមមិនអាចវាចូលបានទេសារព្រៃស្អីវាក្រាស់ពេកដូច្នេះត្រូវរកវិធីចឹងហើយបានមានឱកាសនិយាយរឿងថាបាញ់ប្រាក់ឌូប្រអីហ្នឹងចូលមកទៅហើយយើងនឹងចាញ់ចង់បានប្រាក់ចង់បានលុយបាត់អីចឹងទៅក៏នាំគ្នាទៅកាប់ឆ្ការអាប្រៃរិស័យក្រាស់ហ្នឹងចោលចឹងទៅដែលចឹងទៅសៀមសៀមគេចូលមកងាយចូលក្នុងវិជ្ជាវាយកក្នុងវិញបានអាហ្នឹងវាជាមួយរឿងមួយទៅដែរពងសាវតាមិនមែនក្នុងពងសាវតានេះសំបីតែយើងនិយាយការនិយាយតទៅនេះឡើយគេយើងមិនមានដឹងមានអ្នកណាគេមិនហ្នឹងគាត់ថាស្រាប់ដឹងមកចឹងណាពោហាយមកចឹងរឿងហ្នឹងរឿងមួយទៀតរឿងមួយទៀតគឺថានេះមិនមែនគ្រាន់តែនិយាយទេអ្នកស្រាវជ្រាវក៏មានអ្នកស្រាវជ្រាវខ្លះដែរដែលនិយាយថាគឺមានបញ្ហារឿងថាបានបញ្ញត្តិហ្នឹងជាបញ្ហាមួយទៅក្នុងគាត់រីពងសាសនាពងហើយរឿងហ្នឹងតាក់ទងនៅក្នុងពងសាសនាសាងដាបាននិយាយថាណែដោយសារព្រះបាទសថាលោកបានផ្ទេអង្គបានផ្ទេរីកបលាំងដល់រីកច្បុតដែលនៅក្មេងអាយុមានបជនហ្នឹងម្នាក់បជនម្អង6ព្រះវសាព្រះអង្គទៀត16ព្រះវសាថាដោយសារការផ្ទេពីអំណាចហ្នឹងទៅដល់រាជបុត្រនៅឯក្មេងពេកទៅដោយថាខាងមន្ត្រីជាពិសេសអឧបរាជសូយតីហ្នឹងពេញចិត្តសពហាតីហើយធ្វើឲ្យមន្ត្រីធ្វើឲ្យសិស្សហ្នឹងអស់ចិត្តតស៊ូអស់ចិត្តច្បាំងនូវសៀមអីទៅធ្វើឲ្យវាបាក់បែកទៅក្នុងចលាចលសៀមអាចយកមកវិញចូលវិញបានវិញប៉ុន្តែរឿងដែលតាក់ទងរឿងកូនរឿងណារាជបុត្រហ្នឹងអានឹងមានសេនក្នុងចលាចរិតដែរណាមិនមែនមានតែនៅក្នុងពងសាដានេះទេមានសេដែរនៅក្នុងចលាចរិតហ្នឹងមានចុះនៅក្នុង IMA EMR លេខ3ដូចជាសេក្នុងឆ្នាំ1000បើយើងគិតមួយឆ្នាំនេះក្នុងសក្តាច1579ហ្នឹងគឺថាបានចារថាណាសម្បត្តិស្ថានលោកបាននាំរាជបុត្រទៅថ្វាយបាយទៅធ្វើពិធីពុទ្ធសាសនាមួយនៅព្រះទីសូកាទៅពុទ្ធសង្ឃលោកណាហើយយើងសាប់ថ្ងៃពូវត្តហ្នឹងធ្វើពិធីហ្នឹងគឺថាមាននិយាយណាមាននិយាយទៅតងរឿងកូនហ្នឹងដូច្នេះវាអាចមាននិយាយវាមានអីចឹងទៅហើយទៅតងរឿងព្រះរាជបុត្រហ្នឹងក៏មាននិយាយនៅក្នុងឯកសាររបស់ដែរឯកសាររបស់ណែខ្ញុំបានដាក់ជូនខាងដើមហ្នឹងខាងអានតូនយូដេម៉ូក៏ដេម៉ូកាហ្នឹងក៏មាននិយាយដែរនិយាយច្រើនមែនទេទៅតងរឿងណាព្រឹត្តិការណ៍ហ្នឹងតាក់ទងរឿងបាត់សថាហើយនឹងតាំងពីរត់ទៅតាំងពីលោកគាត់ភៀសខ្លួនទៅលាវក្តីឬមុខហើយបន្ទាប់ទៀតទៅជួយកូនពីលាវមកដល់សោយរីហ្នឹងគឺថាមានវិជ្ជាច្រើនហ្នឹងអាហ្នឹងមួយទៅតាក់ទងរឿងការបែកបាក់ផ្ទៃក្នុងភាសាយើងបែកបាក់ផ្ទៃក្នុងទៅវាអត់មានស្អីទៅក៏ចូលវាយងារចឹងទៅយកបានវិញទៅ